ៅបុកក្នុងចិត្តដើមដិតស្នេហាជូរចត់មិនមែនផិតក្បត់តែចប់ព្រោះរឿងវណ្ណៈមិនចង់ដេញដោលព្រោះអូនក៏យល់ចិត្តបងបញ្ហារយបងមិនអាចឲ្យយើងជួបគ្នាគ្មានផ្លូវជ្រើសរើសក្រៅពីជួនពរជ័យគ្មានវិធីអ្វីអាចខត់រូបថ្លៃឲ្យបានសុំជួបមុនបាយជួបមុនថ្ងៃស្អែកមកតជប់រំកើតទៅមុខខ្ញុំកើតទុកចាំជួបមុខលើកចុងក្រោយអូព្រះអាទិត្យអ្នកកុំទាន់លេចឡើយអូមេជអើយសូមកុំទាន់ប្រែងងឹតគ្មានផ្លូវជ្រើសរើសក្រៅពីជួនពរជ័យមានវិធីអ្វីអាចខត់រូបថ្លៃឲ្យបានសុំជួបមុនបាយជួបមុនថ្ងៃស្អែកមកតចង់អោបនីមើលឲ្យបានស្កប់ស្កល់អរ៉ាសុំជួបថ្ងៃនេះជួបបងក្នុងនាមសងសាសង្សារមុនបងរៀបការនឹងគេ